ដាច់គូបាទគិតមកព្រៃព្រៃអីគិតមកអីអត់ហងទៅបោបដាលរហូតនៅក្នុងកាស៊ីណូខ្ញុំមាននេះណាម៉ូតូអ្នកកាស៊ីណូអីមកបោះMano.